បាទនេះជារបៀបកំណត់ឲ្យកាមេរ៉ាសុវត្ថិភាពរបស់យើងរេតាមសកម្មភាពមនុស្សណាបាទអញ្ចឹងនៅពេលដែលយើងយកនៅ function ហ្នឹងការកំណត់បែបហ្នឹងអឺមានមនុស្សដែលដើរកាត់នៅតំបន់ដែលយើងកំណត់បាទឬក៏ហាមឃាត់ឬក៏សម្រាប់សម្គាល់បាទបងប្អូនអាចយក function ហ្នឹងបានអាចចុចអឺទៅលើទៅលើការគ្រប់គ្រងបានណាបាទអញ្ចឹងបងប្អូនជាដំបូងបងប្អូនកំណត់ទៅលើ កាមេរ៉ាមួយណាបាទដែលបងប្អូនចង់កំណត់ណាយកសកម្មយកការកំណត់រេតាមសកម្មភាពមនុស្សណាអញ្ចឹងអានេះជាកាមេរ៉ាទី2នេះជាកាមេរ៉ាទី1អញ្ចឹងកាមេរ៉ាទី1នៅកន្លែងណាចាំបងប្អូនដឹងណាអញ្ចឹងបងប្អូនកំណត់ទៅលើកាមេរ៉ាទី1ហ្នឹងបាទឬក៏កាមេរ៉ាមួយហ្នឹងដែលបងប្អូនចង់ឲ្យតំបន់ហ្នឹងគឺកាមេរ៉ានេះរេតាមសកម្មភាពមនុស្សបាទអញ្ចឹងបងប្អូនចូលទៅកាន់ setting ណាបាទចូលទៅកាន់ setting នេះបាទបាទបន្តមកទៀតបងប្អូនយកពាក្យនេះណាបាទបាទអញ្ចឹងចុចមកបាទបន្តមកទៀតបងប្អូនយកបើកណាបងប្អូនបើកកន្លែងនេះបាទបាទ motion tracking switch នេះណាបាទអញ្ចឹងបងប្អូនបើកមកបាទ OK អញ្ចឹងអានេះជាការកំណត់រួចរាល់ណាអញ្ចឹង save ហើយអញ្ចឹងនៅពេលដែលមនុស្សដើរកាត់នៅមុខកាមេរ៉ារបស់យើងជាតំបន់ដែលយើងកំណត់កាមេរ៉ានឹងឲ្យរេតាមសកម្មភាពមនុស្សអញ្ចឹងកាមេរ៉ានេះនឹងរេទៅតាមសកម្មភាពមនុស្សណាប៉ុន្តែបញ្ជាក់ថារេតែមួយទេបាទមួយទៀតគឺកំណត់នៅគោលដៅមួយដែលយើងចង់ចាប់ដដែលណាអញ្ចឹងកំរេតែមួយទេគឺរេខាងក្រោមនេះតាមសកម្មភាពមនុស្សណាបាទអរគុណច្រើន។